Becca នឹងមែន podcast នឹងហើយបងនឹងហើយ podcast Hello everybody សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃហ្នឹងគឺ episode ថ្មីរបស់ពួកយើងដែលនាំមកជូនដោយ Kino Cambodia Company អញ្ចឹងក្រុមហ៊ុន Kino Cambodia ដែលមានផលិតផលដែលឧបត្ថម្ភទៅខាងមុខអញ្ចឹងសូមអរគុណយ៉ាងខ្លាំងហើយថ្ងៃនេះយើងមកជួបជាមួយ guest speaker របស់យើងយេបសួរ សួស្តី Hello អញ្ចឹងអូនឯងអាចណែនាំខ្លួនតិចបានទេបានបងជាបងសូមជាសូមជម្រាបសួរទស្សនិកជនចាដែរចូលចិត្តក៏ដូចជាតាមដានរាល់វីដេអូចាដែលចេញពីខាងយើងចានេះខ្ញុំឈ្មោះឈឿនមួយគាហើយសប្តាហ៍ថ្ងៃនេះខ្ញុំគឺជានិស្សិតឆ្នាំទី4នៃសាកលវិទ្យាល័យបញ្ញាសាស្ត្រចាសាខាខេត្តសៀមរាបហើយក្នុងផងដែរនេះខ្ញុំក៏ជាបុគ្គលិកប្រធានផ្នែកមតិសិក្សាផ្នែកចាហើយនិយាយទៅមិនត្រឹមតែធ្វើការនៅក្នុងវិស័យអប់រំទេប៉ុន្តែខ្ញុំអាចធ្វើមានជាការងារបន្ថែមក្រៅចឹងណាបងចាអាចធ្វើការងារបន្ថែមក្រៅហ្នឹងបងធ្វើអីគេដែរសម្រាប់ការងារក្រៅបន្ថែមហ្នឹងគឺនាងខ្ញុំគឺជាចា MC ចានៅក្រុមហ៊ុន Global TV ហើយនាងខ្ញុំក៏ជាពិធីការនីនៅក្នុង Luar Center ចាហើយខ្ញុំក៏ជួយសម្របសម្រួលរាល់ការថតវីដេអូដល់សារព័ត៌មាន digital ថ្មីWow និយាយទៅគាត់ familiar មួយនឹង media តែម្ដងចាតែសំដីគាត់និយាយគាត់ដឹងដែរចាចូលគេថាអូនឯងធ្វើ MC បណ្ដោយជឿមកគាត់ជាទីការនេះពីអ្នកដកក្នុងនេះseason ក្រោយចាដឹងហើយទៅមាន season ក្រោយអូនឯងធ្វើជាវិធីការនេះត្រូវទេបើសិនជាអញ្ជើញឲ្យមានឱកាសធ្វើខ្ញុំនឹងជួយធ្វើចាទៅ yes ណានឹង record ហើយគេផតតាំងហើយហ្នឹងហើយនិយាយទៅនឹងប្រធានបទរបស់យើងហ្នឹងគឺនិយាយពីរបៀបអ្នកដែលគាត់មានមុខរបរច្រើនមានការងារច្រើនដូចពួកបងដូចកណៃអញ្ចឹងមិញរៀបរាប់មកការងារច្រើនខ្លាំងមែនតើអញ្ចឹងទៅបានបងអាចស្រៀងកណៃដែរត្រង់ចំណុចថាធ្វើការច្រើនកន្លែងហើយរៀនដែរហើយមួយទៀតហ្នឹងបងចាប់អារម្មណ៍ថាអូនឯងជាប្រធាននៅក្នុងសាលាមត្តេយ្យមកចាប្រធានផ្នែកមតិសិក្សានៃកម្មវិធីភាសាប្រទេសនៅក្នុងសាលាឯកជនមួយវ៉ាវអាហ្នឹងបើជាភាសាអង់គ្លេសថាម៉េចទៅប្រធានផ្នែកហ្នឹង Head of LU Foundation State វ៉ាវតែពាក្យ head នៅក្នុង school គឺបានរៀងធំហើយបើនិយាយត្រង់ទៅអាចប្រធានផ្នែកឬក៏នាយករងក្នុងផ្នែកមួយអញ្ចឹងណាបងអត់ជាប្រធានផ្នែកតែបងជាគ្រូអង់គ្លេសដែរតែបងជា part time teacher អញ្ចឹងណាហ្នឹងហើយនិយាយទៅមុខរបរច្រើនការងារច្រើនរៀនច្រើនទៀតអញ្ចឹងវាត្រូវមួយប្រធានបទរបស់យើងតែម្ដងវាថាឥឡូវចូលបដ ாய் ទៅការដែលអូនឯងជ្រើសរើសធ្វើការងារច្រើននឹងរៀនផងហ្នឹងមកដោយសារមូលហេតុអីបើសិនបើយើងនិយាយត្រង់ទៅធ្វើមិនអានេះគឺជា live this is live ខ្ញុំចូលចិត្តធ្វើការងារច្រើនដោយសារតែខ្ញុំទ្រព្យធ្វើការពីតូចច្រើនបងចាអញ្ចឹងរាល់ការងារអីក៏ដោយគឺយើង start ពីតិចតិចទៅនៅពេលណាដែលយើង start ពីតិចតិចទៅវាធ្វើឲ្យយើងនឹងស៊ាំបង្កើតទៅជាទ្រព្យចាអញ្ចឹងការងារច្រើនអត់សំខាន់ទេអីដែលសំខាន់សួរថាយើងធ្វើការមួយនឹងល្អអត់ចាអញ្ចឹងមិនថាការងារក្នុងសាលាក្រៅសាលាការងារសង្គមការជួយអ្នកផ្សេងអីចឹងណាខ្ញុំចាំគាត់ត្រូវការជំនួយអីខ្ញុំអាចជួយគាត់បានហើយនេះគឺជាអ្វីដែលខ្ញុំអញ្ចឹងមូលហេតុបងណៃហ្នឹងគឺបានន័យថាតាំងពីតូចមកទម្លាប់ក្នុងការធ្វើការច្រើនហើយគាត់ស៊ូនិយាយពីខ្មែរយើងនិយាយគឺស៊ូចឹងទៅគាត់អត់ចង់ឲ្យខ្លួនឯងនៅតែនេះត្រូវទេចាបងវាការបែងចែកពេលវេលារបស់បងសម្រាប់តែបងក៏ពិតអាយុតាណាគ្នាសោះរបស់អូនឯងហ្នឹងតើវាថាបែងចែកមិនព្រោះច្រើនខ្លាំង4រៀនផងអីផងព្រោះមួយថ្ងៃយើងមិនមែនអាចធ្វើក្នុង24ម៉ោងនឹងទាំងពេញទេត្រឹមយើងត្រូវការសម្រាប់គេនិយាយចឹងទៅពេលយប់ពេលអីអញ្ចឹងអូនឯងអាចរៀបរាប់ពីសកម្មភាពដែលអូនឯងធ្វើប្រចាំថ្ងៃចាបានប៉ុន្តែខ្ញុំអត់ specific តាក់ទងទៅនឹងពេលណាបងថាមកពីម៉ោង6ម៉ោង7អីទេប៉ុន្តែខ្ញុំនិយាយទ្រូចចាស់ថាខ្ញុំចេញតែធ្វើ6ជាងអីហ្នឹងខ្ញុំទៅដល់ហើយព្រោះកន្លែងធ្វើការគឺចូលម៉ោង7ហើយយើងធ្វើការរហូតដល់ម៉ោង11កន្លះទៅយើងចេញអញ្ចឹងណាចាម៉ោង1ចូលយើងស្រាវម៉ោង2ម៉ោង11កន្លះរហូតដល់ម៉ោង1ចាហើយបន្តមកទៀតយើងចូលធ្វើការហើយម៉ោង5:20គឺខ្ញុំចេញទៅរៀនចាខ្ញុំចេញចា5:20ចេញទៅរៀនរហូតដល់ម៉ោង9ទៅខ្ញុំមកផ្ទះអញ្ចឹងមកផ្ទះវិញខ្ញុំមានការងារធ្វើមួយទៀតក្រៅពីការសិក្សាព្រោះពេលមកដល់ផ្ទះយើងមិនចេះតែមាន homework ធ្វើរហូតទេអាចថាយើងបែងចែកថាថ្ងៃសៅរ៍អីចឹងណាព្រោះយ៉ាងអន់ណាក៏ at least ក៏មួយសប្តាហ៍ដែរបាន deadline ផង professor មួយចា
អញ្ចឹងខ្ញុំមានការងារមួយទៀតគឺខ្ញុំមានជាproject team project មួយតាក់ទងទៅនឹងhydroponic ដែលគេហៅថាដំណាំទឹកយើងមានការរៀបចំជាដំណាំទឹកឥឡូវនេះគឺយើងបានសហការយើងមានមកផ្ទាល់ខ្លួនគឺយើងខំព្យាយាមធ្វើម៉េចដើម្បីដាំបន្លែលើទឹកនឹងរកវិធីសាស្ត្រការពារបរិបថែមអីចឹងណាបងចាអានេះយើងគាត់ថា first step ទេចាហើយយើងមានជាក្រុមមួយដើម្បីធ្វើវាយកអត់ទាន់មានជាបុគ្គលិកទេច្រើនទេបងអាចថាបើសិនខ្ញុំទៅនេមកជួយបានទេដោយសារខ្ញុំក៏ interesting ជាមួយនឹង hydroponic ដែរវានៅក្នុងអាចថាពាក់ព័ន្ធមួយ field ខ្ញុំក៏បានដែរខ្ញុំខាង architecture ចឹងទៅវាអាចថា yeah it's kind of like a thing to include នៅក្នុង building system as well ហ្នឹងហើយនិយាយទៅមួយយ៉ាងដែរព្រោះអូនឯងមាន project របៀបថាវាមើលទៅគួរចាប់អារម្មណ៍ខ្លាំងហើយវាមានតាក់ទងមួយរបៀបនវីនវត្តអីចឹងទៀតណាវារបៀបនវីនវត្តហ្នឹងចង់ថាវាមើលទៅមានភាពច្នៃប្រឌិតអីចឹងហើយមើលទៅសម្រាប់ក្មេងសម័យឥឡូវហ្នឹងគាត់គួរតែមិនថាធ្វើការតែមួយមុខទេអាចមាន project មានអីដែលគាត់អាចធ្វើការមួយគ្នាបានដើម្បីវាជួយដល់ខ្លួនឯងហើយជួយដល់សង្គមអីចឹងទៀតវាមួយយ៉ាងដែរចុះបងសួរបន្តិចអូនឯងរៀនខាងអីដែរខ្ញុំខាងផ្នែកTESOL បងរៀនភាសាអង់គ្លេសចាខាងព្រី project អីផ្សេងទៀតចាព្រោះteaching ខ្ញុំស្រឡាញ់ការ teaching ចាពេលដែល teaching ធ្វើឲ្យគូក្បាលខ្ញុំដាស់គូក្បាលចាហើយទៅគឺវាគឺជាដងរបស់ខ្ញុំមួយដែរខ្ញុំចូលចិត្តការបរៀនខ្ញុំចូលចិត្តការបញ្ចេញបែបភាពច្នៃប្រឌិតច្រើនចាinvolve មួយក្មេងៗព្រោះខ្ញុំស្រឡាញ់ក្មេងៗខ្លាំងចាតែក្មេងៗមិនទូច baby 3ទៅទៅចាក្មេងៗអាចថាអាយុចាប់ពី3ឆ្នាំឡើងទៅគឺខ្ញុំចូលចិត្តក្នុងការ involve គាត់បរៀនគាត់ប្រើប្រាស់ methodology ក្នុងការ teaching គាត់នេះគឺជាបច្ចេកទេសរបស់ខ្ញុំក្នុងការបរៀនក្នុងការចា methodology ហ្នឹងបើសិនជាពាក្យខ្មែរមានន័យដូចម្ដេចហើយឲ្យនិយមន័យផងព្រោះអាហ្នឹងសំខាន់ណាស់ព្រោះពេលអ្នកដែលសម្ភាសធ្វើជាគ្រូបង្រៀនណាគេសួរហ្នឹងរហូតហ្នឹងហើយបងការ methodology គឺជាវិធីសាស្ត្រឬក៏បច្ចេកទេសនៃការបង្រៀនដែលមានប្រសិទ្ធភាពចាអញ្ចឹងនិយាយរួមទៅបើសិនបើយើងនិយាយពាក្យថា methodology មួយគឺវាក្តោបរួមទាំងអស់បងមិនថាទាំងការធ្វើ lesson plan មិនថាការបរិយា activity នៅក្នុងការបរិញ្ញាការរៀបចំសម្ភារៈការតំណែងជាមួយគ្រូការតំណែងជាមួយបុគ្គលិកថ្នាក់ក្រោមថ្នាក់លើនិយាយទៅគឺទាំងអស់ចាអានេះគឺនិយមន័យដែលខ្ញុំរៀនហើយដែលខ្ញុំធ្វើអនុវត្តជាក់ស្ដែងចាវាពិតជានេះមែនតែខ្ញុំស្ដាប់ពាក្យច្រើនគ្រូអត់សូវចិត្ត deal មួយក្មេងតិចតួចមែននេះដោយសារអាចថាគាត់អាចថាបូកក៏បានពិបាកក៏បានគាត់ថាលពឹសអីចឹងហ៎ដល់ពេលបងដល់និយាយថាបងស្រឡាញ់ក្មេងអាចថាទឹកចិត្តស្រឡាញ់ហ្នឹងគឺធ្វើឲ្យគាត់ដូចថាបង្រៀនបានស្រួលណាសោះគាត់ស្រឡាញ់គាត់លើកលែងចឹងណាខ្ញុំប្រហែលជា deal មួយក្មេងអត់បាននិយាយទៅសម្រាប់ក្មេងចេះបងយើងត្រូវចេះមើលអត្តចរិតគាត់ដែរក្មេងពី3ឆ្នាំដល់4ឆ្នាំមិន4ឆ្នាំដល់5ឆ្នាំមិន5ឆ្នាំទៅ6ឆ្នាំមិនព្រោះនៅក្នុង state មួយគឺយើងមើលទៅលើ ability គាត់ដែរមើលទៅលើការវិវត្តរបស់គាត់ដែរថាក្មេងពី2ឆ្នាំទៅ3ឆ្នាំ3ឆ្នាំទៅ4ឆ្នាំហ្នឹងគាត់ដោះដាលមិនគាត់រីកលូតលាស់មិនចាអញ្ចឹង3ឆ្នាំទៅ4ឆ្នាំគាត់ទៅចិត្តការ enjoy ក្នុងថ្នាក់អត់មានសម្ពាធគាត់និយាយទៅដូចកដាសអញ្ចឹងបងក្មេងៗប៉ុណ្ណឹងអញ្ចឹងយើងធ្វើអីគឺគាត់ធ្វើតាមចាសាក់តែបងឯងទៅលើកដៃវាយគាត់វាយវិញអូខេអញ្ចឹងនេះគឺជាពេលវេលាមួយដែលយើងត្រូវវាលមូលដ្ឋានគ្រឹះសម្រាប់ក្មេងៗទូចចាប់ពីប៉ុណ្្នឹងទៅចាអញ្ចឹងបើសិនបើយើងធ្វើការលុតដំវាយគាត់ដើម្បីបង្ខំឲ្យគាត់រៀនអញ្ចឹងគឺគាត់ធំឡើងគាត់ខ្សោយចាគាត់ចេះតែវាយអញ្ចឹងឯងចាគាត់ដឹងតែវាយអញ្ចឹងឯងតែបើថាយើងឃើញគាត់ខុសយើងទៅប្រាប់គាត់ថានឹងអត់ត្រូវទេគឺគាត់ចាំចាគាត់ចាំរហូតហ្មងចាដល់ខ្ញុំអ្វីដែលខ្ញុំបានធ្វើការបរៀនបទពិសោធន៍ដែលខ្ញុំបានយកទៅអនុវត្តលទ្ធផលខ្ញុំទទួលបានគឺខ្ញុំឃើញជាក់ស្ដែងក្មេង6ឆ្នាំ7ឆ្នាំផ្សេង5ឆ្នាំ4ឆ្នាំផ្សេងចាអញ្ចឹងពី5ឆ្នាំ6ឆ្នាំគាត់ចាប់ផ្ដើម focus ក្នុងការរៀនការកាន់ខ្មៅដៃការសរសេរអីចឹងណាចាអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីនៅចិត្តគាត់សម្រាប់ក្មេងៗដែលគាត់ខ្សោយយើងត្រូវនៅចិត្តគាត់អីចឹងណាចាអាហ្នឹងសម្រាប់តិចតួចដែលខ្ញុំចង់ចែកម្លែកតែល្អគ្រូរៀនចាហ្នឹងហើយដូចថាអត់ទេខ្ញុំគិតថា advice បងហ្នឹងមិនធំទៅធំឲ្យគ្រូរៀននេះជាពុកម្ដាយគេចឹងដែរខ្ញុំគាត់ហត់ទៅគាត់អត់មានរបៀបថាភាពអត់ធ្មត់ជាមួយកាយវិការក្មេង
អាចលើកដៃវាយមែនអាចវាដូចថាគាត់ស្រឡាញ់ប៉ុន្តែគាត់ហត់តែអញ្ចឹងទៅខ្ញុំគិតថា advice ហ្នឹងគឺហើយអាចចឹងក៏បានដែរ និយាយទៅអានឹងជាផ្នែកមួយដែលអូនឯងជាគ្រូបង្រៀនល្អព្រោះបងចង់ឲ្យ share ព្រោះជាទូទៅបងក៏ជាគ្រូបង្រៀនមួយដែរពីច្រើនពេលសម្ភាសឬក៏ការបង្រៀនmethodology ហ្នឹងគឺ very អានឹងវាសំខាន់ខ្លាំងមែនតើព្រោះអីគេចង់ដឹងថា technique នៃការបង្រៀនរបស់យើងហ្នឹងមានប្រសិទ្ធភាពយ៉ាងម៉េចហើយយើងជាមនុស្សយ៉ាងម៉េចដែលបង្រៀនកូនសិស្សព្រោះយើងជាម្ដាយទី2ឬក៏ឪពុកម្ដាយទី2របស់កូនហ្នឹងហើយព្រោះឪពុកម្ដាយគាត់ញ៉ាកូនគាត់ដើម្បីរៀនតែយើងមិនមែនបង្រៀនដើម្បីរៀនហ្នឹងឯងយើងបង្រៀនពីជីវិតប្រចាំថ្ងៃសិលធម៌សុជីវធម៌អីផ្សេងទៀតហ្នឹងហើយប៉ុន្តែបកទៅអាកន្លែងនេះមួយទៀតដូចអូនឯងនិយាយចឹងសម្រាប់អូនឯងមូលហេតុដែលធ្វើការច្រើនក៏ព្រោះដោយសារអូនឯងគិតថាការនៅក្មេងអូនឯងធ្វើការច្រើនតែសម្រាប់បងមួយចំនួនណាមិនមែនបងទេអ្នកខ្លះដែលគាត់ធ្វើការច្រើនដោយសារគាត់អត់ទាន់មានគោលបំណងនៅក្នុងជីវិតច្បាស់លាស់គាត់ចង់សាកតែគាត់អត់ចង់ខាតពេកច្រើនពេកអញ្ចឹងគាត់ចង់សាកក្នុងពេលតែមួយដូចថាខ្ញុំស្រឡាញ់គ្រូដែរតែច្បាស់អ្នកស្រឡាញ់ពិតប្រាកដអត់អាសាធ្វើគ្រូខ្ញុំស្រឡាញ់ជាអ្នកលក់ដូរ sale អីចឹងណាអញ្ចឹងគាត់ធ្វើអានឹងដែរតែជាលក្ខណៈបែបមកកដុបដើម្បីស្វែងរកវាថាតើអារបស់ដែលគាត់ធ្វើហ្នឹងគាត់ស្រឡាញ់អត់អញ្ចឹងសម្រាប់ទស្សនកិច្ចពីខ្មែរទស្សនវិទូសម្រាប់ការគិតបែបហ្នឹងតើអូនគិតថាជាគំនិតមួយដែលល្អឬក៏វាមានគំនិតអីផ្សេងប្រសើរជាងហ្នឹងសម្រាប់ខ្ញុំគិតថាធ្វើអីក៏ត្រូវដែរព្រោះសារតែការងារមួយជួបឧបសគ្គស្តៀងគ្នាគ្នាដោយអ្នកខ្លះចឹងទៅគាត់ធ្វើការខាងគ្រូអ្នកខ្លះហាងទៅគាត់ធ្វើការខាងលក់ដូរប៉ុន្តែគាត់ទទួលបាននូវការ complain ពីអតិថិជនដូចគ្នាចឹងណាអញ្ចឹងបើសិនបើគាត់ធ្វើអីខ្ញុំគិតថាអត់ខុសទេធ្វើអីក៏ត្រូវដែរព្រោះយើងធ្វើដើម្បីយកបទពិសោធន៍អញ្ចឹងយើងទាញយកបទពិសោធន៍ហ្នឹងមកដើម្បីដោះស្រាយបញ្ហាចាហើយគោលដៅដែលគាត់ស្រឡាញ់និយាយទៅវ័យនិយាយទៅយើងត្រូវរកអីដែលយើងស្រឡាញ់ឲ្យបានមុនអាយុ30ចាមុនអាយុ30ចាពេលតែ30ឡើងបើសិនបើយើងនៅតែរត់ឃើញទៀតអាហ្នឹងដឹងតែខ្វៃខ្លួនគាត់នៅដោះស្រាយខ្លួនគាត់ប៉ុន្តែអត់ទេខ្ញុំគិតថាយ៉ាងណាឲ្យតែគាត់នៅតែព្យាយាមបន្តព្យាយាមអាចថានៅតែខំព្យាយាមរកអ្វីដែលគាត់ស្រឡាញ់ខ្ញុំគិតថាអត់យឺតពេលទេឲ្យតែគាត់នៅតែព្យាយាមធ្វើកុំឈប់ចាបងនឹកឃើញអូនឯងនិយាយរឿងថាមុន30ហ្នឹងណាការពិតបងធ្លាប់ដឹងថាជីវិតមនុស្សយើងមិនពីមួយឆ្នាំរហូតដល់100ឆ្នាំអាហ្នឹងជាអ្វីដែលយើងបានស្មានដល់100ឆ្នាំបងមិនដឹងទេ70 80 60អាហ្នឹងលើគេហៅថាdestiny របស់យើងthe due date របស់យើងអញ្ចឹងណាប៉ុន្តែគេថាពេលដែលគ្រូក្បាលយើងវិវត្តណាពេលក្មេងៗពេលយើងវ័យជំទង់អូនឯងដែរចាប់អារម្មណ៍អត់ពេលរៀនពេលហ្នឹងណាប៉ាកែខ្លាំងមែនតើព្រោះគ្រូក្បាលយើងកំពុងតែអភិវឌ្ឍហើយយើងស្ដាប់គេដូចចេះប៉ុន្តែពេលដែលអូនឯងចាប់ពី24ឡើង24 25ឡើងគ្រូក្បាលអូនឯងលេងអភិវឌ្ឍហើយភាពបត់បែនក៏បាត់បង់ដែរគឺបានន័យថាអូនឯងមានគោលចំហខ្លួនឯងហើយអញ្ចឹងពេលដែលគេប្រាប់អីមួយរឹងក្បាលដោយអូនឯងដែរឬចាស់ពូព្រោះឯងធ្វើអញ្ចឹងអត់ត្រូវណាព្រោះឯងដាក់ខាងឆ្វេងមិនមែនអត់ទេដាក់មកស្ដាំមកយកយ៉ាអីហ្នឹងដោយសារមិនមែនបន្ទោសគាត់ទេគឺការអភិវឌ្ឍគ្រូក្បាលរបស់គាត់ហ្នឹងហើយគឺគាត់ដល់ចំណុចមួយដែលលេងមានការផ្លាស់ប្ដូរទីដែរដូចអូនឯងដែរឃើញគេលោកអ្នករៀន Master អ្នករៀន PhD រៀនលេងចូលហើយដោយសារតែគាត់ដល់ចំណុចកំពូលមួយដែលគាត់ឆ្អែតដែរអញ្ចឹងគឺការវិវត្តគ្រូក្បាលរបស់គាត់លេងមានការរីករូតលាស់ទៀតដែរដូចរាងកាយរបស់យើងអញ្ចឹងការអូនឯងដែរសង្កេតតែពេលវ័យជំទង់រហូតដល់ពេលយើងពេញវ័យអញ្ចឹងណាវាចាប់ផ្ដើមផ្លាស់ប្ដូរអញ្ចឹងដូចតែគ្រូក្បាលការគិតរបស់យើងអញ្ចឹងអ្នកបងក៏បង្ភ័យដែរព្រោះបងតិចទៀត25ខែទៀតយើងអីចឹងណាពួកបងអត់ដឹងថាអូនឯងគិតមិនអីណាតែបើបងចាប់ផ្ដើមរឿងភ័យរឿងគិតថាចុះមកឥឡូវហ្នឹងយើងមានអីខ្លះជាក់ស្ដែងដែលយើងគិតថាច្បាស់លាស់ចំពោះខ្លួនឯងយើងចាប់ផ្ដើមរឿងភ័យដែរអញ្ចឹងអានោះឯងមានអារម្មណ៍ចឹងតាមខ្ញុំមានអារម្មណ៍ចឹងប៉ុន្តែខ្ញុំនៅតែព្យាយាមធ្វើវាធ្វើឲ្យសប្បាយចិត្តហើយព្យាយាមកែទម្លាប់ដែរបន្តព្រោះនិយាយទៅអ្វីដែលយើងរៀនអ្វីដែលយើងធ្វើគឺវាកើតចេញពីចិត្តតែហ្មងបើសិនបើយើងអត់ open mind ផងហើយយើងទៅឲ្យគេនិយាយលើយើងមិនកើតមកពីយើងមិនល្អមកពីយើងនៅមានចំណុចខ្វះខាតមកពីគេចង់វិញតម្រូវបន្ថែមទៅគេប្រាប់យើងហើយតែយើងបើសិនបើយើងទៅខឹងគេបើយើងទៅអន់ចិត្តដាក់គេវាដូចជាមិនត្រូវចាអញ្ចឹងខ្ញុំភ័យខ្ញុំក៏មានអារម្មណ៍មួយថាបារម្ភដែរ
ព្រោះឥឡូវនេះគឺវ័យខ្ញុំអាចថាឈានចូលចិត្តអីចិត្តសាលអីចា យ៉ា ហ្នឹង យ៉ា ហើយហើយឥឡូវនេះគឺខ្ញុំធ្វើនៅតែបន្តធ្វើអ្វីដែលខ្ញុំស្រឡាញ់អញ្ចឹងអាចថារៀងតិចទៀតទើបយើងមើលឃើញព្រោះអនាគតយើងមើលអត់ យើង ច្បាស់ មើល ហើយយើងអ ច្បាស់ ត់ដឹង ទេ ថា ចា នឹងកើតអីកើតឡើងអី ចា ចំពោះ ចា យើងទេ ហ្នឹងហើយ យ៉ា ប៉ុន្តែអ្វីដែលសំខាន់គឺយើងនៅតែបន្តធ្វើយើងនៅតែព្យាយាមធ្វើអ្វីដែលយើងស្រឡាញ់យើងត្រូវធ្វើចាបង្ហាញឲ្យអស់ យ៉ាអូនគឺថាគាត់ប៉ោនអីដែលគាត់ស្រឡាញ់ហើយគាត់ស្រឡាញ់ការបង្រៀនគាត់ស្រឡាញ់ការធ្វើពិធីការនីរបស់គាត់អញ្ចឹងទៅគឺពេលហ្នឹងគាត់អត់សូវមានអារម្មណ៍ហប់ហើយខ្ញុំជឿថាអត់សូវទេដោយសារឥឡូវហ្នឹងមិនចូលចិត្តអីដែលខ្លួនធ្វើហើយប៉ុន្តែដល់ពេលសម្រាប់អ្នកដែលថា loss អត់ទាន់ដឹងទេនេះថាគាត់ធ្វើគ្រប់មុខខ្ញុំហ្នឹងក៏មានអារម្មណ៍អញ្ចឹងដែរខ្ញុំដូចចង់ធ្វើគ្រប់មុខប៉ុន្តែឲ្យថាស្រឡាញ់អីមួយដែលដល់ពេលដែលគេសួរអូនឯងស្រឡាញ់អីប្រកាសអត់ដឹងឆ្លើយថាមិនទេធ្វើបានគ្រប់មុខយើងធ្វើបានគ្រប់មុខប៉ុន្តែថាឲ្យចាប់អីមួយថាស្រឡាញ់អស់មួយជីវិតអត់ដឹងតើតែធ្វើឲ្យច្រើនអញ្ចឹងមិនគេឲ្យយើងធ្វើទៅពេលធ្វើទៅបានយើងដឹងថាអ្វីដែលយើងចង់អ្វីដែលយើង យ៉ា តែបន្តទៀតខ្ញុំតែបន្តធ្វើទៀត អូនឯងពិសោធន៍ដូចពិសោធន៍ខ្លួនឯងអញ្ចឹងតើយើងបើយើងអត់ទាំងហ៊ានលុកដៃធ្វើផងហ្នឹងយើងឥឡូវយើងគាត់តែគិតទៅអ្នកខ្លះអូខ្ញុំចង់ខ្លាចជាតារាសម្ដែងតែដល់ពេលចេញកាមេរ៉ាអូខ្ញុំអត់ហ៊ានទេខ្ញុំតែនិយាយចេញមកហ្នឹងដោយសារគិតថាវាមើលទៅសប្បាយសនុកអីចឹងណាប៉ុន្តែតើយើងចូលទៅធ្វើក្នុងការងារហ្នឹងបានដឹងថាវាមិនមែនត្រឹមតែការសម័យខ្លាយទៅជាតារាសម្ដែងហើយដើម្បីល្បាញភ្លាមឬក៏ខ្លាយជារបៀបដេកស្រួលអត់ទេវាមានបញ្ហាច្រើននៅក្នុងហ្នឹងទៀតអញ្ចឹងណាអញ្ចឹងបានគេឲ្យថាយើងសាកល្បងធ្វើវាកុំទៅគិតហើយអត់ធ្វើ think and do អញ្ចឹងណាហ្នឹងហើយអញ្ចឹងពេលខ្លះអ្នកខ្លះការធ្វើការងារច្រើនឬក៏សិក្សាផងធ្វើការផងហ្នឹងមិនមែនជំរឿខ្លួនគាត់ទេដោយសារតែក្រុមគ្រួសាររបស់គាត់រៀងជីវភាពក្រីក្រឬក៏គាត់អត់សូវមានសេដ្ឋកិច្ចអត់សូវវាក៏សំខាន់ដែរអ្នកខ្លះដែលដូចបងប្រហែលជាអាចថាជួបដែរអ្នកដែលគាត់រៀនបណ្ដាហើយធ្វើការបណ្ដាដើម្បីយកលុយនេះហ្នឹងទៅហ្វាន់ការសិក្សារបស់គាត់ វាថាយកចិត្តគាត់មិនវិញដែរហ្នឹងយកទៅជួយការរៀនរបស់គាត់ហើយធ្វើការយកលុយឪទៀតអ្នកខ្លះអញ្ចឹងណាអូចង់សួរថាការលើកទឹកចិត្តសម្រាប់អ្នកដែលគាត់ធ្វើការបណ្ដារៀនបណ្ដាហើយតែក្នុងជា picture ថាគាត់ធ្វើការដើម្បីយកលុយណាទៅជួយគ្រួសារផងហើយនឹងសម្រាប់ការរៀនផងនិយាយថាគាត់មិនមែន out of ក្តីស្រឡាញ់របស់គាត់ទេគាត់ត្រូវតែធ្វើអ្នកខ្លះក៏ថាអាចរៀនអត់ចប់ខ្ញុំចង់ឲ្យបងថាលើកជាអីមួយដើម្បីលើកទឹកចិត្តគាត់អញ្ចឹងណាចាសម្រាប់អ្នកដែលគាត់នេះតាមការគិតរបស់ខ្ញុំគិតថាសម្រាប់អ្នកដែលគាត់អត់ទាន់ចប់បញ្ញាបត្រទេខ្ញុំគិតថាគាត់គួរតែរកដើម្បីខ្លួនឯងសិនទៅព្រោះអ្វីនេះខ្ញុំគិតថាវាមិនតាន់អីណាថាយើងត្រូវធ្វើការខំប្រឹងធ្វើរលួយដើម្បីផ្គត់ផ្គង់អ្នកផ្ទះទេព្រោះទំនួលខុសត្រូវរបស់យើងគឺខ្លួនឯងសិនចាយើងគិតពីខ្លួនឯងសិនតែបើថាអូខេពិបាកខ្លាំងយើងអាចជួយអាចថា 20% អីទៅផ្ទះអីចឹងណាចាហ្នឹងហើយអាហ្នឹងយើងគិតបែបហ្នឹងវិញហ្នឹងហើយខ្ញុំគឺចង់ឲ្យលើកចឹងពីព្រោះដូចថាមិនថាទាំងអស់ហើយប៉ុន្តែគាត់មានអារម្មណ៍ថាគាត់ត្រូវតែជាបង្គោលគ្រួសារគាត់ត្រូវតែជាដូចថាគាត់កូនច្បងអីចឹងណាប្រុសឬក៏ស្រីក៏ដោយច្រើនតែមានអារម្មណ៍ថាត្រូវតែគិតគ្រួសារមុនខ្លួនឯងទៅពេលហើយដល់ពេលគិតហើយយើងរៀនអត់ចប់ធ្វើអីអត់ចប់ដល់ទេពិបាកខ្លួនវិញកុំឲ្យទៅថាអញ្ចឹងឲ្យគាត់លើកជាហ្នឹងមកដើម្បីកុំឲ្យខ្ញុំក៏មានអារម្មណ៍ថាគិតចឹងដែរប៉ុន្តែដល់ពេលខ្ញុំក្រោទៅបានដឹងថារបៀបយើងថាគេ priority អាទិភាពអាទិភាពទៅណាគេមុនទៅធ្វើអីមុនអញ្ចឹងក៏មិនមែនទាំងអស់ថាដឹងទៅថាបាយហ្នឹងតន់ដែរអញ្ចឹងខ្ញុំអត់ចង់ឲ្យវាយឺតពេលពិតវាអាស្រ័យលើក្រុមគ្រួសារដែរជួនកាលគាត់ដូចអូនឯងនិយាយចឹងកូនច្បងគាត់គិតច្រើនពេកប៉ុន្តែបើសិនជាយើងនិយាយពីជីវិតដំណើរការរស់នៅម៉ែឪយើងគាត់មិនមែនបង្កើតយើងមកដើម្បីគាត់គិតថាថ្ងៃក្រោយកូនយើងនឹងជួយបម្រើគាត់អីអស់មួយជីវិតទេគាត់ថាតាមគ្រួសារហ្នឹងទស្សនៈមនុស្សផ្សេងអីអញ្ចឹងណាប៉ុន្តែគាត់ថាគាត់ចង់ឲ្យកូនគាត់រីកចម្រើនតាអនាគតមានក្រុមគ្រួសារមានក្តីសុខនឹងឯងគាត់ថាកូនក៏យើងកតញ្ញូធម្មតាតាំងកូនបរទេសកូនអាស៊ីយើងតែងទៅមានពីណាក្រៅពីក្រុមគ្រួសារយើងសាច់ឈាមយើងដែលអាចជួយយើងឬក៏ពេលយើងមានទុក្ខធរៈអីចឹងគឺយើងអាចត្រឡប់ទៅវិញគាត់ថាបើសិនជាពេលដែលដូចឯងនិយាយត្រូវអានឹងបងយល់ស្របដែរបើក្នុងករណីដែលយើងរៀនអត់តន់ចប់ទេប្រាក់ខែយើងបន្តិចបន្តួចហើយយើងអាចគ្រប់គងលើខ្លួនឯងបានតែបើយើងឥឡូវទៅគិតក្រុមគ្រួសារទៀតមិនស្រួលមានសម្ពាធឬតែធ្ងន់រៀនក៏តម្លាក់ចោលអីក៏តម្លាក់ចោលវាមានបញ្ហារត់តែធំ
ប៉ុន្តែក៏មានដែរអូនមានក្រុមគ្រួសារដែលលំបាកខ្លាំងហើយគាត់មានអារម្មណ៍គាត់មានចិត្តមានអីគាត់ចង់ជួយក្រុមគ្រួសារទៀតគឺគាត់ចែករំលែកអានឹងតាមនឹងទៀតទៅអញ្ចឹងណាយ៉ានិយាយទៅនៅអានឹងគឺជាមូលហេតុដែលយើងរៀនច្រើនយើងធ្វើការច្រើនអីចឹងទៅអញ្ចឹងឥឡូវហ្នឹងយើងនិយាយពីយុទ្ធសាស្ត្រវិញយុទ្ធសាស្ត្រហ្នឹងបានន័យថាវិធីសាស្ត្រក្នុងការកែប្រែឬក៏ជួយធ្វើឲ្យវិធាការដែលយើងធ្វើការផងរៀនច្រើនផងហ្នឹងវាមិនមែនជាបន្ទុកដ៏ខ្លាំងអញ្ចឹងណាឬក៏អ្នកដែលកំពុងតែទស្សនាអញ្ចឹងគាត់មានការងារច្រើនដូចអូនឯងអញ្ចឹងតើមានវិធីដោះស្រាយវាម៉េចសម្រាប់អូនឯងផ្ទាល់វាថាពេលដែលអូនឯងធុញថប់វាមានហើយថ្ងៃមួយវាអូនឯងក្មេងវានេះយើងខ្លាំងហត់អីចឹងទៅឬក៏ពេលខ្លះយើងហត់មានអារម្មណ៍ហត់ប្រឡងផងគ្រូស្ដីឲ្យឬអីណាមួយអញ្ចឹងវាមានសម្ពាធខ្លាំងណាតើអូនឯងមានវិធីដោះស្រាយវាម៉េចខ្ញុំវាប្រកាសជាមានឯរឿងការស្ដីបន្ទោសចាយើងខំលះបង់ទាំងពេលវេលាទាំងកម្លាំងកាយកម្លាំងចិត្តធ្វើឲ្យយើងធ្វើខុសត្រូវបានគេស្ដីឲ្យទៀតអញ្ចឹងណាវាប្រកាសជាមានឯប៉ុន្តែយើងត្រូវគិតថាបើសិនបើកន្លែងតែគេទៅសើររហូតអញ្ចឹងយើងមិនដឹងយើងហ្នឹងហើយយើងមិនដឹងថាយើងខុសទៅចាប៉ុន្តែខ្ញុំលើកទឹកចិត្តថាកុំទៅខ្វល់អីកុំទៅខ្វល់ច្រើនអីបើគេប្រាប់ហើយយើងបើសិនបើចង់យំទៅហើយឆាប់បាត់វិញពួកខ្ញុំក៏ធ្លាប់យំដែរនិយាយចាអេកុំយំអូខេកុំយំអូខេបើសិនបើចង់យំអូថាចង់ហូរទឹកភ្នែកហើយដើរចេញទៅក្រៅទៅយំហើយជួយទឹកភ្នែកឲ្យខ្ញុំវិញទៅហើយគិតថាគួរណាធ្វើបែបហ្នឹងទេអញ្ចឹងយើងត្រូវកែកន្លែងហ្នឹងវិញចានៅពេលណាដែលយើងគិតអញ្ចឹងទើបយើងមានអារម្មណ៍មួយថាធូរអាហ្នឹងសម្រាប់ខ្ញុំលើកទឹកចិត្តឲ្យកុំគិតកុំធ្វើឲ្យស្មុគស្មាញណាដូចប្រជាជនគូស្ពីគាត់និយាយថាកុំធ្វើឲ្យរឿងតូចទៅជារឿងធំចាអញ្ចឹងដូចគាត់មានជារូបមួយថាមុនដំបូងអា depression ហ្នឹងតិចគេតែពេលយូរទៅវាធំទៅជា out of depression ហ្នឹងហើយអញ្ចឹងកុំធ្វើអញ្ចឹងអីកុំlet itឲ្យវាទៅហើយយើងស្រឡាញ់អីដែលយើងព្យាយាមនិយាយទៅដំបូងមាននឹងល្អដែរព្រោះគេអ្នកខ្លះគេថាអូយយំទុនខ្សោយមិនថាភេទអីភេទប្រុសទៀតឬថាអូទៅត្រូវមកយំមិនណានេះកុំធ្វើមនុស្សស្រីខ្លាំងហ្មងយ៉ាងហ្នឹងព្រោះពេលដែលឥឡូវខ្ញុំគិតថាយើង understand គ្នាច្រើនហើយពីមុនគេថា prototype នៅប្រដើមទ្រូង5ហាត់អត់យំអត់សម្រាប់ទឹកភ្នែកទេអូប៉ុន្តែឥឡូវខ្ញុំក៏គិតថាណែយើងមនុស្សដូចគ្នាអញ្ចឹងយើងមកយំទៅវាគឺជាអារម្មណ៍ពីធម្មជាតិហ្នឹងចាអញ្ចឹងបើសិនបើយើងអត់យំយើងនៅតែប្រកាន់ចំហថាប្រុសដើមទ្រូង5ហាត់កុំយំអញ្ចឹងវាអាចប៉ះពាល់ដល់សុខភាពគាត់គាត់លេងមានemotional intelligence ព្រោះគាត់គិតតែពី emotional intelligence ហ្នឹងវាថាភាពវៃឆ្លាតខានប្រើប្រាស់មនោសញ្ចេតនាឬក៏សតិអារម្មណ៍របស់យើងគាត់បាត់បង់ហ្នឹងមិនន័យថាគាត់អត់ចេះធ្វើការយោគយល់ឬលួងលោមឯដោយសារគាត់បំរៀនមកអានឹងហាម5អញ្ចឹងណាព្រោះបងគាត់ថាយ៉ាមិនមែនតែយំមុខគេអីចឹងទេប៉ុន្តែការស្លាប់យំមុខគេអត់ធ្លាប់ប៉ុន្តែយំមុខគេគាត់ខុសដែរផងវាអត់បានដល់តែចឹងទៅវាដូចធ្លាយមកអត់ដឹងនិយាយថាមិនទេតែទៅយំមុខគេក៏មិនមែនជាកំហុសដែរពេលខ្លះយើងទប់អត់បានមែនព្រោះមនុស្សយើងពេលខ្លះតើយើងបញ្ចេញវាចេញមកហើយជួតតែភ្នែកចេញងើបមកវិញមិនមែនយើងនៅតែសកត់ខ្លួនឯងនៅក្នុងនឹងអញ្ចឹងយ៉ាហើយមួយទៀតបងតែងតែចង់ដឹងថាតើការធ្វើការច្រើនកន្លែងអានឹងជាវិធីសាស្ត្រល្អមួយឬក៏គាត់ថាវាគួរតែធ្វើការអីមួយឬក៏មួយកន្លែងពីរកន្លែងហើយការងារសាលាអញ្ចឹងទៅកុំឲ្យវាច្រើនពេកអញ្ចឹងណាសម្រាប់អូនឯងផ្ទាល់គិតថាវាជាចំណុចល្អឬក៏ចំណុចអាក្រក់និយាយចឹងហេតុអីដោយសារតែនិយាយទៅដូចខ្ញុំនិយាយពីដើមអញ្ចឹងវាគឺជាកាតព្វកិច្ចវាគឺជាកាតព្វកិច្ចដែលខ្ញុំត្រូវតាមមួយការងារដែលខ្ញុំធ្វើភាគច្រើនគឺវាពិបាកក្នុងការរកធ្វើអញ្ចឹងណាដូចជាក់ស្ដែងការងារពិធីការនីដូចការងារសម្ដែងដូចការងារជួយសម្របសម្រួលខាងពិធីផ្លូវការអីចឹងផ្សេងៗវាពិបាកក្នុងការរកចឹងទៅខ្ញុំត្រូវតែចូលខ្លួនក្នុងការបម្រើការងារបែបហ្នឹងប៉ុន្តែយើងមិនមែនធ្វើច្រើនធ្វើរាល់ថ្ងៃច្រើនទេណាយើងធ្វើតាមកលៈទេសៈតាមពេលវេលាដែរទេដូចជាក់ស្ដែងនេះខ្ញុំលើកយកឧទាហរណ៍មួយចោះខាងខេត្តចាគេបានរៀបចំតាក់ទងទៅនឹងបិទសង្ក្រាន្តចាសង្ក្រាន្តកម្មវិធីសង្ក្រាន្ត23នេះណាអញ្ចឹងខ្ញុំបានធ្វើជាពិធីការនីចាខាងកម្មវិធីសប្បាយផលអារម្មណ៍ហុំបនីហើយដល់
គេសិខ្ញុំបានចូលខ្លួនក្នុងការមានអារម្មណ៍មួយថាប្លែកហើយសប្បាយខ្លាំងដោយសារតែនិយាយទៅគឺ enjoy ទាំងអស់គ្នាហ្មងចាហើយយើងអាចមើលពី flow នៃការរៀបចំការងាររបស់គេចាអញ្ចឹងយើងដឹងថាការងារគាត់មានឋានៈបែបនេះគាត់ធ្វើបែបអ្នកដែលមានឋានៈបែបនេះធ្វើបែបអញ្ចឹងវាអត់ខុសវាអត់ទោះខុសទេដែលយើងធ្វើការច្រើនខ្ញុំចាព្រោះនេះវាមិនមែនការងារ snow របស់យើងណាអានេះការងារបែបដែលយើងជួយគេហ្នឹងចាអញ្ចឹងយើងធ្វើទៅហើយយើងមាន credit ក្រោយទៅយើងខ្លាចទៅជា director ណែ director មាន background ណាជួយធ្វើចេះយើងមានយើងជាគ្រូណែអ្នកគ្រូកំមុនលោកគ្រូកំមុននេះធ្លាប់ធ្វើចេះកូនត្រូវ follow តាម flow អ្នកគ្រូលោកគ្រូអ្នកគ្រូទៅតែក្រោយកូននឹងមានអារម្មណ៍មួយថាកូនជួយក្នុងការងារចាមិនត្រឹមតែខាងក្នុងមិនត្រឹមតែជួយខ្លួនឯងជួយស្ថាប័នថែមទាំងជួយសង្គមទៀតចាឃើញជួយច្រើនអត់អញ្ចឹងគេគោរពយើងគេឲ្យតម្លៃយើងទៅលើអាការជួយគេមានចិត្តបែបហ្នឹងចាអានេះគឺជាតម្លៃថាខ្ពស់ដែរមនុស្សគ្រប់គ្នាក៏អត់សូវមើលឃើញត្រូវអូនដល់ពេលអូនឯងនិយាយថាអូនឯងធ្លាប់ធ្វើពិធីការនេះគ្រប់ស្ថានភាពនៅកន្លែងអូនឯងអាចធ្វើជាឧទាហរណ៍មួយពេលដែលបើកឆាកសម្រាប់អ្នកដែលមានឋានៈខ្ពស់អីចឹងឬក៏មានអ្នកដូចលោកសង្ឃលោកអីចឹងនិយាយមក clear បានហើយវាណែនាំអញ្ចឹងដូចបើបងដឹងទៅរបៀបសាមញ្ញទេសូមគោរពជម្រាបសួរអស់លោកស្រីនាងកញ្ញានិងខ្ញុំកិត្តិយសទាំងអស់អាហ្នឹងអញ្ចឹងតែលោកអីអាដាមអីចឹងប្រសងអីចឹងណាអូនឯងដែរនិយាយពីអាហ្នឹងអត់ភាគច្រើនខ្ញុំកាន់កម្មវិធីខាងសប្បាយលក្ខណៈរបៀបចាបែបសប្បាយដូចវិបងយុទ្ធដាដូចបងនិមលដូចបងអញ្ចឹងកម្មវិធីសប្បាយប៉ុន្តែបើកម្មវិធីបែបផ្លូវការខ្ញុំអត់ទាន់ហ៊ានឈានចូល specific ទេដោយសារតែយើងត្រូវការវត្តបែនយើងត្រូវការស្មឹង smart យើងត្រូវការបទពិសោធន៍ត្រូវការចំណេះដឹងក្នុងការមើលត្រូវការសង្កេតឲ្យច្រើនព្រោះកម្មវិធីមួយជាពិសេសការងារថ្នាក់ជាតិថ្នាក់ខេត្តអីនេះគឺយើងប្រហែសបានទេឈ្មោះទៅចាតំណែងលោកក្រមប្រកួតឈ្មោះប្រកួតយើងអាចនិយាយខុសបានទេយើងត្រូវតែមានភាពម៉ត់ចត់យើងត្រូវតែមានភាពច្បាស់លាស់បងហ្នឹងហើយខ្ញុំវានៅក្មេងខ្ញុំទទួលស្គាល់ថាខ្ញុំវានៅក្មេងខ្លាំងណាស់អញ្ចឹងខ្ញុំអត់តន់ហ៊ានលូកដៃជ្រៅទេតែគាត់ថាការងារខ្ញុំក៏ធ្លាប់មានកំហុសខ្ញុំក៏ធ្លាប់មានកំហុសក្នុងការនិយាយពាក្យខុសអាក្រាវិរុទ្ធប្រើប្រាស់អាក្រាវិរុទ្ធខុសដែរអញ្ចឹងវាគឺជាកំហុសមួយដែលយើងត្រូវកែប្រែជាបន្ទាន់ចាត្រូវកែប្រែជាបន្ទាន់តាមរយៈណាការអានសៀវភៅការ research ដើម្បីស្រាវជ្រាវបន្ថែមទៀតចាអញ្ចឹងអានេះអីដែលយើងត្រូវធ្វើអីដែលយើងត្រូវតែបន្ថែមដើម្បីបំពេញចំណេះដឹងយើងដើម្បីបំពេញចំណុចខ្វះខាតល្អព្រោះអីពួកបងក៏មានបទពិសោធន៍ធ្វើ podcast មកពីមុនអញ្ចឹងណាpodcast នេះពួកខ្ញុំក៏អាចនិយាយបានថាជាកម្មវិធីសប្បាយដែរធ្លាប់ថាចង់ធ្វើជាកម្មវិធីបើករបៀបដូចបងតង់និយាយដែររបៀប formal ដែលយើងត្រូវនិយាយថាអាចនិយាយឈ្មោះឬនិយាយអីចឹងក៏ដូចថាខ្ញុំចង់ធ្វើជាវិធីការនេះដែរប៉ុន្តែនៅក្នុងកម្មវិធីរៀង formal អាចនិយាយថាមិនកម្មវិធី formal ទៅកម្មវិធីផ្លូវការដោយសារខ្ញុំគិតថាកម្មវិធីហ្នឹងទៅពេលដែលយើងនិយាយចឹងខ្ញុំអត់សូវហ៊ាននេះទេទៅហ៊ាននិយាយបើស្អីខ្ញុំនិយាយសុបាយទេអាចខុសត្រូវបានតែកម្មវិធីរបៀបអញ្ចឹងគឺទូស្គាល់ដូចបងនិយាយចឹងប៉ុន្តែខ្ញុំស្រឡាញ់ការហ្នឹងនៅពេលដែលខ្ញុំមើលទៅខាងគេប្រកាសកម្មវិធីអីចឹងជាពិសេសខ្ញុំចង់បានសម្លេងបងសម្លេងអ្នកគ្រូអមិញហ្នឹងខ្ញុំស្ដាប់នេះទៅគឺមានអារម្មណ៍ដូចអ្នកគ្រូខ្ញុំមកចឹងគឺសម្លេងហ្នឹងហ្មងគឺស្រឡាញ់ពីច្រើនគ្រូដោយសារបរៀនសិស្សច្រើនអញ្ចឹងលើកដាក់សម្លេងព្រោះការ slow ចាសបាយយើងត្រូវដាក់ដូរយ៉ាព្រោះខ្ញុំគ្រូដូចគ្នាមិនអួតទេណាគ្រូក្រៅផ្លូវការប៉ុន្តែបងដឹងពេលនិយាយអញ្ចឹងយើងត្រូវតែខ្លួនពេលដែលធ្វើជាគ្រូភាពជឿទុកចិត្តលើខ្លួនឯងត្រូវមានមិញហ្នឹងគឺសម្លេងអ្នកគ្រូយកហ្មងអញ្ចឹងមិញហ្នឹងគឺជាអ្នកគ្រូខ្មែរសិលធម៌អ្នកគ្រូសិលធម៌អ្នកគ្រូសិលធម៌ភាគច្រើនគាត់និយាយព្រោះមែនតើគាត់និយាយគឺយើងចង់ស្ដាប់ហ្មងសម្លេងគាត់សតុននេះហ្មងចាខ្ញុំស្រឡាញ់គ្រូភាសាអូយ៉ាចាការអានកំណាព្យការព្រោះការហ្នឹងដូចគ្រូហៅឡើងសូតែឥឡូវភ្លេចអស់អូបងដូចគ្នាគេ smooth ចេះអីដែរគ្រូហៅតែខ្ញុំរហូតទៅសារសំឡេងមកព្រោះចាអីគេពាក្យ7ចាពាក្យ7ពាក្យ8ពាក្យ8អីគេដូចគ្នាណាតែឥឡូវភ្លេចអស់ហើយភ្លេចដូចគ្នាតែស្ដាយកាលពិតទៅពួកបងធ្វើ podcast ពីមុនក៏អញ្ចឹងដែរលក្ខណៈជាទូទៅឲ្យយើងដឹងស្រាប់ហើយនៅក្នុងសង្គមខ្មែរជា
ជាទូទៅយុវជនយុវនារីឬក៏អ្នកដែលគាត់រៀនគឺគាត់តែងតែប្រើប្រាស់ភាសាអង់គ្លេសជាមួយនឹងខ្មែរលាយឡំអញ្ចឹងណាតែគាត់ខុសដែរគាត់ថាពេលខ្លះយើងគួរតែជួយលើកតម្កើងភាសារបស់យើងក៏ល្អដែរក្នុងការនិយាយតាក់ទងគ្នាអញ្ចឹងពេលខ្លះបងភ្លេចដែរនឹងពាក្យថាឧទាហរណ៍ដូច focus យើងអត់ដឹងនិយាយថាម៉េចផងជាភាសាខ្មែរ វាអាចថាដោយសារតែយើងនៅក្នុងសម័យទំនើប technology យើងហ្នឹងគឺយើង technology មកទៀតដែរយើងត្រូវការភាសាអង់គ្លេសជាគោលអាចនិយាយចឹងក៏បានដែរហើយសម័យនេះទៀតកាន់តែមាន social media បណ្ដាញសង្គមដែលយើងប្រើប្រាស់ច្រើនណាក៏ជាភាសាអង់គ្លេសដែរអញ្ចឹងតម្រូវការគឺច្រើនហើយបើខ្ញុំយើងរៀនភាសាអីក៏ដោយបើសិនអត់ practice អត់និយាយអត់ទៅសេទេតែអត់និយាយហើយគឺពិបាកលេចបាត់តែហ្មងដល់ពេលយើងប្រើច្រើនពេកមកបកមកភាសាជាតិវិញដូចចង់អ្នកពេលហើយខ្ញុំត្រូវគេថាឲ្យថាមិនខ្មែរសោះនិយាយខ្មែរអត់ច្បាស់ដោយសារយើងប្រឹងស្ដាប់យើងប្រឹងនិយាយភាសាគេឲ្យនិយាយថានិយាយឲ្យរលូនអញ្ចឹងណាយើងចង់ពេកទៅដល់ពេលបកមកវិញយើងដូច awkward វិញចង់រៀងមិនទេប៉ុន្តែចេះនិយាយដឹងប៉ុន្តែអត់អាចនិយាយឲ្យ fluent វិញបានទៅជាចឹងវិញចាចង់និយាយថាអាហ្នឹងតាមកលៈទេសៈពេលខ្លះដូចយើងដឹងស្រាប់ហើយពីមកភូមិទៅមកភូមិឬពីខេត្តទៅក្រុងអញ្ចឹងពេលណាដែលយើងធ្វើការនិយាយមួយអ្នកផ្សេងឬប្រស័យតាក់ទងយើងត្រូវដឹងហើយយើងអាចប្រើប្រាស់របស់ដែលខ្លួនយើងមានស្រេចទាំងស្រុងទេយើងត្រូវតែសម្របសម្រួលធ្វើម៉េចឲ្យការប្រស័យតាក់ទងហ្នឹងយល់គ្នាទៅវិញទៅមកដូចអ្នកសៀមរាបក៏គេត្រៀមដែរដូចពួកបងក៏បងមិនកើតនៅពេញតែបងនៅស្ទោងហើយស្គាល់ស្ទោងដែរស្ទោងកំពង់ធំអញ្ចឹងបងក៏ត្រូវតែប្រើប្រាស់អត្តសញ្ញាណខ្លួនឯងប៉ុន្តែបងក៏ត្រូវតែសម្របសម្រួលដូចអ្នកពេញដែរបងអត់ចង់ឲ្យមានសនិងខ្មៅទេព្រោះការប្រស័យតាក់ទងយើងត្រូវចេះយល់គ្នាទៅវិញទៅមកលាយអង់គ្លេសបន្តិចតួចយើងលាយបានបាទបើលាយបានទេនិយាយខ្មែរសុទ្ធចឹងទៅខ្ញុំពេលខ្លះខ្ញុំមានអារម្មណ៍មួយថារៀនខ្មែរគេដែរព្រោះខ្ញុំអ្នកពេញហើយខ្ញុំនិយាយពាក្យរោអត់ច្បាស់ទេខ្ញុំនិយាយចាដូចតចូលរោដាក់ស្អីខ្ញុំអានត្រីអាន500ពួកអ្នកនឹងពេញអាន500នៅចាញ៉ាំ500ហើយឲ្យតែខ្ញុំនិយាយពាក្យនឹងចេញមកដល់វត្តភ័ក្រខ្ញុំបូលីខ្ញុំថានៅសៀមរាបត្រូវទេសៀមរាបគេបូលីអូនចាអ្នកនៅសៀមរាបហ្នឹងគឺថាបូលីខ្ញុំថាត្រី500ណាហើយខ្ញុំចង់តឡូហើយខ្ញុំចង់ប្រើភាសាដែលខ្ញុំមានពីកណ្ដាលចាដូចត្រីខ្ញុំហៅត្រីខ្ញុំហៅ500ហៅ500ចាដល់ពេលគាត់មកកែខ្ញុំជើទៅខ្ញុំមានអារម្មណ៍មួយថាដូចពិបាកនៅទូយកនិយាយឲ្យច្បាស់ហៅ500ចាហ្នឹងហើយពិបាកហើយដល់ពេលយើងយកភាសាដែលអ្នកសៀមរាបនេះគេបរៀនយើងយកទៅនិយាយនោះអ្នកផ្ទះខ្ញុំបូលីខ្ញុំទៀតដូចគ្នាអូនអូយបងគឺក្នុងកលៈទេសៈដូចយ៉ាងណែតែបងនៅពេញប៉ុន្តែបងអត់បដូរទេបងអត់ខ្មាស់អ្វីជាបងទេព្រោះបងនិយាយ500បងខ្មាស់ខ្លួនឯងឡើ500បងគិតថាមិនមែនជាបងអញ្ចឹងអ្វីដែលអូនឯងរក្សាពីពេញមកអាហ្នឹងគឺជាអត្តសញ្ញាណអូនឯងគេថាចំអូនឯងមិននិយាយអញ្ចឹងនៅសៀមរាបដោយសារខ្ញុំកើតនៅពេញអញ្ចឹងទៅឃើញទេការពិតអត់បោះបង់ទេដូចគេពេលយើងរៀននិយាយអង់គ្លេសអញ្ចឹងម្នាក់នេះនិយាយឡើងសំឡេងតុងខ្មែរគួយខ្មែរគេអត់ខុសអត់ត្រូវទេគាត់ថាជាអាហ្នឹងអត្តសញ្ញាណរបស់យើងបង្ហាញឲ្យយើងថាខ្ញុំមកពីខ្មែរហើយខ្ញុំសំឡេងអញ្ចឹងខ្ញុំមិនមែន native speaker ឬក៏អ្នកកើតមកនិយាយភាសាអង់គ្លេសណាខ្ញុំមិនមែនកូនបារាំងណាអញ្ចឹងខ្ញុំការពិតទៅនិយាយអង់គ្លេសហ្នឹងមិនន័យថាខ្ញុំខ្លាំងហើយតែអ្នកចេះនិយាយភាសាខ្មែរអត់អាហ្នឹងអញ្ចឹងត្រូវ accent ការពិតអាហ្នឹងគឺជាអត្តសញ្ញាណរបស់យើងទោះបីយ៉ាងណាកែទៅជាសំឡេងដូចអាមេរិកអង់គ្លេសអីក៏ដោយក៏នៅតែមានអីមួយដែលជាអូនឯងដែរដឹងណាហ្នឹងហើយមួយទៀតឥឡូវយើងបកទៅត្រង់ចំណុចនេះវាថាដូចយើងនិយាយថាពេលធ្វើការច្រើនពេលខ្លះបើអ្នកដែលគាត់គិតថាបើខ្ញុំដូចដោយសារ stress ពេកហើយខ្ញុំទប់ទល់អត់រួចទេព្រោះខ្ញុំហត់ណាខ្ញុំខ្សោយកម្លាំងខ្ញុំឈឺប្រចាំខ្លួនទៀតអញ្ចឹងទៅហើយខ្ញុំអត់បកកែក្នុងការ focus ខ្ញុំត្រូវការសម្រាកអញ្ចឹងណាអញ្ចឹងអាហ្នឹងក៏ជាចំណុចមួយដែលយើងគួរតែនិយាយដែរព្រោះថាមនុស្សយើងអត់ដូចគ្នាទេអូនឯងអាចធ្វើការ 5-6 មុខរបរហើយនឹងរៀនផងបានតែអ្នកខ្លះផ្សេងទៀតគាត់អាចធ្វើបាន 1-2 តែក៏យើងមិនទៅមើងងាយគាត់ដែរព្រោះអាហ្នឹងគឺជាភាពខុសគ្នារបស់មនុស្សរៀនខ្លួនជួនកាលគាត់ធ្វើ 1-2 តែគាត់ច្បាស់ឬក៏គាត់មានចំណុចពិសេសរបស់រៀនខ្លួនក៏មានដែរត្រូវទេហ្នឹងហើយណាមួយអ្នកខ្លះទៀតគាត់ដូចថាធ្វើការទៅគាត់ហត់ដល់ពេលហត់អញ្ចឹងគឺយើងមានចូលដល់ sponsor របស់យើងហ្នឹងហើយដល់ពេលហត់អញ្ចឹងទៅមានខ្ញីទឹកឃ្មុំ Dodovi អូននិយាយមែនអាហ្នឹងណាជាវាថាប្រភេទទឹកសេរ៉ូដែលងាយស្រួលក្នុងការញ៉ាំហើយលេបហ្នឹងហើយហើយដូចដំបូងមិនក៏បានមានជាដូចថាតង់ចំណុះអីដូចថាយើងនិយាយស្អកកអីដាក់ហើយរីសមកដាក់មកហ្នឹងហើយនិយាយទៅ shake វាសិនអញ្ចឹងទៅហ្នឹងហើយ shake ហើយក៏មកអូនឯងហែកញ៉ាំផ្ទាល់ឬក៏ញ៉ាំមួយទឹកក្តៅក៏បានដែរហ្នឹងហើយឥឡូវខ្ញុំសុំញ៉ាំមួយហ្នឹងហើយបងសាក់ភ្លក់ឲ្យ give honest review ហ្មងចា
ý tới anh nắng nhây tập môn the we gì tới chia rụp một thò mà chia miền lụa nơi tam pharmacy group tặng hơi quạt việc nghĩ sưu trong ca nhằm hơi hôm nay đang mà giọt chui tràn khăn mình tha chư pua chư các ba mau rồi đỡ heo hot ở cả làng để bông gì tha nè thơ ca hot chẳng hôm nay đạm cả chọc tới búp cứ đâm tại miền cả làng cho mọi về người lòng tha em hay mình đã em hay riêng hở thua ở sưu trong ca độ mấy cho mọi này người về lòng tha là đôi nó nghiêng ngồi đôi dương vô ấy từ liêng nâng con cò cho đó vậy mà anh ấy mình tuột tha tạt xa đôi xa tạt xa ấy tay mình bật hơi giờ xua tha biệt tha đẹp lá cột nhằm từ này để bón trong chất nhằm mùi tập đang ngày ở đây trong xạ mùi tập đài trong mùi nâng tập đài lớn này miên vô keo bảo bê ca đòi tới chẳng á nhằm bật hai nhằm bật đấy à ở đấy là lấy cho mưa ở này hết cả bán này ở này ai có test nên chỉ muốn đi món ai bằng ở ngoài phần nữa riêng cả làm tích so cả su tích cho này xạ nắng ai một cái mấy này mẹ làm đôi lần những cái thẻ có vật bữa giờ đã ra không tập cả đài tới đi sạp mình nhớ cho trận nhầm trong vòng really bố hoạt đăng mau bị ấy bông trong nhà mùi tập cả đài việc mình đã biết ta là sao đâu chia tập đài ta ở đây bằng cái sạp chiên nguồn những cho trẻ sạp bằng xem sạp chiên rồi có chỗ nó tận tay viên ta là sao hờ đó là ok xong và sự tập hiệp đôi khi là ổn còn ai cửa bạn xong học con ra đi tới riêng khăn nhấy và tóc mong mình đi anh làm thật đấy nhưng mà trẻ chơi sức khỏe nào này chơi chặt chiên nhưng tôi từng pi ủa sao ta play ủa bà sao mà dân nhầm chết sẽ đạp nè cái để quạtแต่ชื่อก็หรือก็กดก็คล้ายแต่แบบท่าย่ำมันเรียกอันยึกอันย่ำหลับไปยืนคลีนตั้งยึกใส่ตึกไอ้ยังอันย่ำจ่าเยอะเต้คือโดยขณีคือmặc bài mình nè tam nè để ở chỗ chụp em hôngจ่าởท่าnhúngสูงเลิกมากย่ำจังหวะนั้นทำให้ช่วยนึกขึ้นก็ตัดสโลว์ก็เอ้ยอยู่จ่าไปchỗ chụpย่ำมันได้ได้ช่วยให้วิบดอlà tạoประโยชน์เอาจ่าtôi chỉ phải xem nó nhung cái thanh nhung thử đâu tên đây là sao tại nhung âm xì nó hơi về lá thì vậy khai sọ cô dương đại hơi mà rồi cô dương anh nhâm môn trà nhâm tới ai tha start cam vị thi môn đọc ra một tí nhưng ai nhâm môn tới thằng bay chui co nhông chụp một nhông nó bị tầm nát vừa chẳng hết này nên này cả bớt lọ tao trẻ bộ này nhâm chinh bị cái cháp Poland này chứ rồi vô tam nhâm vô đào có miếng chẳng bay tới ca tất cả tất ấy cặp bục nhẹ nhảy gì nó bị mà dạng bài năng ngày chân đôi ta trong cho Poland Prasai tăng cho một cọ chư co tràn khlang chư qua vô mục cho pu chọc chập pe mau rồi đỡ heo hot ở cầm láng chỉ sẽ nâng chui vùng rừng nơi bọc quanh kịp sam bao dương tiệt năng ngày ai cầm chặt mê rục xem xây đôi ta cô bị để chờ tới vì ai bị tha chui cà pi thì chui đài chẳng á ná ai xưa haro tinh ban này ná group pharmacy đầm ổn lúc hai còng nơiประจำประเทศกัมพูชาdương chẳng á ná năng ngày đang ngày gì tới anh nó đôi bông vậy chăng vì châu được trong topic thay nè khác quạt miệng làm thay heo hot khlang đã anh em một cái chọc đầu tới rồi có dương rô ha bầm pon ấy sầm rạp khuôn dương rồi dương đăng than dương phơi ca cháo dương tới ca sầm rạ đầm bấy vô cầm lăng đại dương sầm rạ nấng vô tại phơi ca rồi bị sầm tập hiệp bỏ dương đôi dương và châu thmo tù sạp chăng đầu này và châu pin mà rồi phía nói lên ban dù nên này chân sầm rạp ca sầm rạ bồ này được te rồi cột đôi sao này phơi ca cháo và đấy này chị ai ca nghe mùi nấng cứ mình phơi bài trăm tê rồi MCตัวแต่มีการไปที่บันโอไหนเปิดจังวีอัดรอไงเตะจังเตอร์กาสำหรับโอไหนนั่งโอไหนรอไงนั่งเก่งหันเมาให้มุนสำหรับนั่งโอไหนยำมาหาแบบเพจนายจังดับใบเตรียมตื่นตัวกาตีเต๋อจ้าบอกบ้านตายำจองใจอย่างไรติดแต่ตรงกาสำหรับก็โดยที่ตุบลอประจำไงพอยำเลยเบอยงพิจารณายงกำมุนยงคือจีบรูเนี่ยได้จุดยำสัตว์จานนะโอ้ยอย่าไปทานยำยงtăng kilo 60 kilo mớiสมัยmới 60 kilo còn là không nè cha ở đây 60 kilo giảm được rõ sơ mà nên tôi nhom đấy có tầm mát 27 tỷ bên tay kilo không trong thông khang cha bị sạch khang rồi trong nhom thử ca đô tận lộc trong ca ở nhắm vì sát từ chi lại bên tay vi bà trong ca nhắm lại nhắm bắt đầu từ nhắm lại dư tôi lại nhắm mà là boss sản nhanh nhất là từ nhắm lại nhắm ta lủng ngao nhắm là bơi ngao từ chi đôi việc đi cầm lăng là lính trong cam bên ca nghĩa cha bàn tay nhông miên cừu chim mũi phụ nhông xa tới chín cha chân tới quạt recommend thà lỡ bập ôn là bọn ai tom sạch bán ôn ai
ដូរពីការញ៉ាំសាច់គោទៅជាញ៉ាំសាច់ទ្រូងមាន់ឬក៏អាចថាញ៉ាំពពួកប្រភេទត្រីឲ្យពួកត្រីអាសាច់ត្រីចាហ្នឹងហើយសាច់ត្រីសុទ្ធហ្នឹងហើយញ៉ាំអាហ្នឹងទៅហើយញ៉ាំជ្រលក់ជាមួយនឹងទឹកម្រេចទឹកអីជ្រលក់អីដើម្បីប្រឡប់កុំឲ្យវាធំក្លិនឆ្អាបអីចឹងណាចាអញ្ចឹងខ្ញុំបដូរមកពីការញ៉ាំអញ្ចឹងវិញហើយរាល់ល្ងាចស្រាប់បាយល្ងាចខ្ញុំអត់សូវញ៉ាំច្រើនទេខ្ញុំនិយាយឲ្យស្មោះត្រង់ណាខ្ញុំញ៉ាំតែបន្លែស្ងោរឬក៏ផ្លែឈើរីកប៉មួយចេកពីរអីទៅប៉ុណ្ណឹងអស់ហើយញ៉ាំទឹកដោះគោជាមួយនឹងគេហៅក្បាលលាមាទៅចាញ៉ាំតែហ្នឹងគោញ៉ាំទឹកចូលគីចាញ៉ាំអាហ្នឹងគោឲ្យព្រោះដល់ជួយនិយាយទៅវាជួយច្រើនជួយគ្រូក្បាលយើងវាជួយស្បែកយើងវាជួយក្លិនខ្លួនយើងអីចឹងណាពីក្នុងមកវិញពីក្នុង yes ដូចយើង clean វាជាប្រភេទ detox ដល់គោជាមួយនឹងលាមារៀងនឹងស្វាលចឹងមិនថាហើយយើងញ៉ាំអាហ្នឹងយើងញ៉ាំទឹកអីដឹងហើយអូយ៉ាបន្លែចូលចិត្តបន្លែអត់អីមិនចូលចិត្តបន្លែអាចថាមកពីទម្លាប់យើងពីតូចមកក៏បានតែយើងចូលចិត្តញ៉ាំសាច់ម៉ាក់ប៉ាគាត់ទិញសាច់ឲ្យញ៉ាំតែចឹងទៅជាទម្លាប់ហើយដល់ពេលឲ្យញ៉ាំបន្លែវាដូចជីវិតអត់ណៃអានេះវាយើងវាពិបាកឃើញអ្នកខ្លះគាត់ខ្ញុំសូមអធិស្ឋានដែរខ្ញុំរៀននិយាយរីតិចណាអ្នកខ្លះគាត់មានលុយអ្នកខ្លះគាត់ចង់និយាយថាគាត់សប្បាយគាត់អត់ភ្លេចហ្នឹងទៅធ្វើឲ្យគាត់ងាកឈឺនេះងាកឈឺនោះអញ្ចឹងគាត់យកលុយដល់គាត់បើសិនបើយើងងាកបន្តិចមកយើងឈានជើងបកក្រោយបន្តិចមកគិតថានេះខ្លួនឯងនេះសុខភាពនេះវាសំខាន់ចាយើងញ៉ាំបាយរបបអាហារបន្តិចមកត្រឡប់ញ៉ាំអារបស់សាបវិញមកព្រោះជនជាតិខ្មែរពីយើងច្រើនហ្មងជួយញ៉ាំពួករបស់ដិតហ្នឹងហើយប្រៃផ្អែមជូរខ្លាំងអីចឹងប៉ះពាល់យ៉ាចឹងយើងបកមកញ៉ាំអារបស់សាបអីទៅដល់ពេលណាដែលយើងត្រឡប់ញ៉ាំអាហ្នឹងវាដាតយើងវាដល់ពេលយើងត្រឡប់ញ៉ាំមិនសូវផ្អែមដល់ពេលយើងញ៉ាំទៅកោះដាតវិញស្អីចឹងរសជាតិគឺចូលចិត្តមុតកុំញ៉ាំផ្អែមពេកខ្ញុំ recommend អាចថាប្រៃក៏បានប្រៃហ្នឹងក៏អីពិបាកណាស់បងចូលចិត្តប្រៃខ្លាំងប៉ុន្តែប្រៃហ្នឹងមិនសូឌីមអីចាបងចឹងមិនធ្វើឲ្យអ្នកហើមចា true ដូចមីក៏នេះដែរគេថាញ៉ាំអំបិលច្រើនសាច់យើងពុលហ្នឹងហើយវាហើមវាមានសូឌីមហ្នឹងហើយឈប់អត់បានវាអត់ឆ្ងាញ់ដូចថានិយាយតាមត្រង់កាប់ដូរដំបងវាអត់ឆ្ងាញ់ទេប៉ុន្តែបើសិនសាក់សិនយើងទៅសិនគាត់ថាអូនឯងកុំដូរទាំងស្រុងតបដូរទាំងស្រុងដូរអត់កើតទេដូចអូនឯងធ្លាប់ញ៉ាំប្រៃទៅអូនឯងដូរទៅញ៉ាំផ្អែមគឺអត់អាចធ្វើបានទេទាំងស្រុងតែបន្តិចម្ដងអញ្ចឹងទៅដូចអ្នកខ្លះគាត់ពិសាបារីឬក៏គាត់ពិសាស្រាអីចឹងទៅយើងកាត់បន្ថយទៅយើងការអាក្រក់នឹងចោលទៅប្រើពាក្យកាត់បន្ថយសិនកុំប្រើពាក្យថាកាត់ផ្ដាច់ប្រកាសជាពិបាកដំបូងអត់កើតទេគឺកន្លែងនេះជក់ប្រៃ10ដើមតែឡើងអត់ជក់សោះអត់កើតទេគាត់ថាយើងកាត់បន្ថយតាមតាណាតាមប្រព័ន្ធភាពស៊ាំរបស់យើងអញ្ចឹងទៅវាធ្វើឲ្យយើងរៀងស៊ាំហើយទម្លាប់ទាំងអស់ឬទម្លាប់ហើយឬគាត់ទៅជីមអញ្ចឹងគាត់ទម្លាប់ហើយទៅហ៎ពីមុនថ្ងៃដែលយើងទៅជីមដំបូងឈឺឆ្អឹងឆ្អែងអញ្ចឹងអាហ្នឹងធម្មតាឈឺក្បាលពោះជាងគេឈឺនេះឈឺនោះទាំងទៅពេលយើងទម្លាប់អាចកងហើយកៃដៃហ្នឹងក៏បាត់ចង់ចូលខ្លួនហើយប្រឹងពេកទៅដឹងហើយអញ្ចឹងអាហ្នឹងក៏ជាចំណុចល្អមួយដែរសម្រាប់ការធ្វើការច្រើនព្រោះយើងប្រើប្រាស់ខ្លួនយើងកាលណាតែយើងមានសុខភាពល្អយើងអារម្មណ៍ល្អហើយអូនឯងដែរតែពេលឈឺពោះឬក៏អស់កម្លាំងហើយតែធ្វើការក៏អារម្មណ៍យើងតាមនឹងដែរកម្លាំងការងារដែលយើងធ្វើហ្នឹងក៏វាចេញតាមអញ្ចឹងដែរដឹងហើយមុនហ្នឹងយើងនិយាយពីការធ្វើការងារច្រើនឥឡូវដោយសារថ្ងៃហ្នឹងខ្ញុំពាក់អាវដូចជាត្រីមេផ្ទះខ្ញុំក៏ចង់លើកអាហ្នឹងមួយដែរឲ្យសួរទៅបងឥឡូវហ្នឹងសប្តាហ៍ហ្នឹងយើងអាចនិយាយថាមនុស្សស្រីគេហៅថា independent woman ចឹងណាយើងធ្វើការផងមើលកូនផងធ្វើការងារផ្ទះផងប៉ុន្តែកាលមុនយើងមកថាមនុស្សស្រីដែលចេញទៅក្រៅគេថាដូចមនុស្សស្រីក្លាហានអីចឹងណាគេរៀងនិយាយថាអូកើតទេបើមិនធ្វើការងារផ្ទះហ៎ឥឡូវហ្នឹងបើសិនយើងអត់មានការងារវិញយើងជាស្ត្រីមេផ្ទះវិញគេនិយាយយើងវិញអាហ្នឹងចាប់ផ្ដើមផ្ទុយគ្នាមកវិញហើយថាយ៉ាម្នាក់ហ្នឹងចេះធ្វើការបដាចេះធ្វើម្ហូបបងណានិយាយចឹងវិញណាចឹងឥឡូវហ្នឹងយើងនោះត្រូវការទាំងពីរកាលមុនគឺថាគាត់ធ្វើស្ត្រីមេផ្ទះតែពេលមានគេចេញទៅក្រៅអញ្ចឹងទៅគេថាម្នាក់ហ្នឹងក្លាហានប៉ុន្តែក្នុងន័យមិនមែនថាក្នុងន័យទៅសើអីទេគឺគាត់ថាក្លាហានពេក
ដល់ពេលឥឡូវហ្នឹងបើសិនយើងអត់ចេះធ្វើការងារផ្ទះតែយើងចេះរលុយគេថាម្នាក់ហ្នឹងក៏ដូចប្រុសចឹងដូចប្រុសប៉ុន្តែក្នុងន័យហ្នឹងចាប់ដើមឥឡូវហ្នឹងគឺទទួលស្គាល់ការឲ្យតម្លៃនៃការស្ត្រីចេញធ្វើការងារក្រៅការលើកទឹកចិត្តឲ្យមានឋានន្តរស័ក្តិមានច្រើនហើយខ្ញុំក៏ happy ជាមួយហ្នឹងដែរគឺបើកឱកាសឲ្យពួកយើងក្មេងៗហ្នឹងbuild ផ្លូវខ្លួនឯងដើរបាននៅផ្លូវដែលយើងស្រឡាញ់កាលមុនមិនងាយបានឡើងជាមន្ត្រីរាជការឬក៏មេក្រុមហ៊ុនអីចឹងឯងឥឡូវហ្នឹងគឺច្រើនប៉ុន្តែក៏មាន problem ដែរនៅពេលដែលយើងទៅធ្វើការក្រៅច្រើនទៅអត់សូវចេះការងារផ្ទះរៀនច្រើនអត់សូវបានធ្វើការងារផ្ទះទេដល់អញ្ចឹងអាចថាចាស់អីចឹងគាត់ថាមិនគួរមិនមែនថាមិនគួរអត់ចេះហ្មងយើងអាចធ្វើបានខ្លះដូច្នេះឥឡូវហ្នឹងបើសិនថាឧទាហរណ៍ថាខ្ញុំរៀនចប់ហើយខ្ជិលឡើងធ្វើការធ្វើស្ត្រីមេផ្ទះវិញអានេះអាចត្រូវមាត់វិញមិនត្រូវមាត់អីថាគេមើលមកអ្នកណាមើលមកណែជាមនុស្សភាគច្រើនគឺជាមតិភាគច្រើនគេមនុស្សភាគច្រើន like audience ឬក៏អ្នកណាបងប្អូនសាច់ញាតិឬក៏មិត្តភ័ក្តិឬក៏អ្នកដទៃខ្ញុំអត់ specific ទៅលើអ្នកណាមួយទេនេះថានេះគឺជាមតិភាគច្រើនអាចនិយាយថាអញ្ចឹងហ្មងខ្ញុំអត់អាច specific ទេដោយសារក្រុមគ្រួសារខ្ញុំគឺជាមនុស្សដែល open mind ពួកគាត់មករៀនខ្ញុំឲ្យទៅជាស្ត្រីដែលគេថាមានឥទ្ធិពលនិយាយទៅគឺមានឥទ្ធិពលសំដីដែលយើងនិយាយគឺមានឥទ្ធិពលអញ្ចឹងហ្មងគាត់បើកសិតអញ្ចឹងហ្មងអញ្ចឹងខ្ញុំអាចនិយាយថាមិនមែនសម្រាប់ខ្ញុំឬក៏អាចនៅក្នុងតំបន់ផ្សេងដោយសារភ្នំពេញឥឡូវហ្នឹងគឺគាត់អភិវឌ្ឍហើយប៉ុន្តែអាចថាតំបន់ផ្សេងដែលគួរតែលើកទឹកចិត្តគាត់ឲ្យអញ្ចឹងវិញកុំឲ្យថាធ្វើទៅថាខ្ញុំគាត់ជាស្ត្រីមានផ្ទះខ្ញុំទៅធ្វើការតែអត់ចេះធ្វើការងារផ្ទះអញ្ចឹងបងមានយោបល់មិនដែរដោយសារខ្ញុំគិតថាបងចេះទាំងពីរខ្ញុំគិតថាចេះទាំងពីរធ្វើបហូបផងអីហ៎ចឹងណាបើនិយាយតាមត្រង់ទៅសម្រាប់ការងារផ្ទះយើងអត់ចោលទេយើងនៅតែព្យាយាមធ្វើយើងនៅតែធ្វើធម្មតាហ្នឹងបើតែគាត់តែបើសិនបើឲ្យធ្វើហូបឆ្ងាញ់ដូចចុងភៅហ្មងវាមិនទៅរួចទេប៉ុន្តែយើងចេះតែមើលព្រោះនេះធ្វើមិនយើងត្រូវការញ៉ាំរាល់ថ្ងៃអញ្ចឹងយើងត្រូវតែចេះធ្វើទោះបីយើងរវល់យ៉ាងណាក៏យើងនៅតែធ្វើឆាញ៉ាវប្រឡាក់អាំងជៀនចឹងដែរឥឡូវហ្នឹងវាเป็นហ្នឹងហើយឥឡូវហ្នឹងគឺថាការដឹកជញ្ជូនហ្នឹងវាច្រើនអូបខាងលក់ខាងក្រៅច្រើនអញ្ចឹងយើងរលុយមកគឺដើម្បីញ៉ាំបានបាទអញ្ចឹងអាចថាខ្ញុំអាច neglect មួយអាហ្នឹងដែរអត់សូវរវល់ជាមួយនឹងធ្វើម្ហូបខ្លួនឯងឥឡូវចេះជាកំពុងទាសិននេះអញ្ចឹងទៅថាវាក៏ជា concern មួយដែលខ្ញុំគិតថាបើសិនថ្ងៃក្រោយខ្ញុំទៅរស់នៅម្នាក់ឯងឬក៏ត្រូវទៅណាទៅណីរៀនបន្តអីចឹងទៅម្នាក់ឯងរស់កើតអត់នេះថាអញ្ចឹងវាក៏ជានេះដែរប៉ុន្តែឧទាហរណ៍ថាបើសិនគាត់ជា choice គាត់ថាមិនបាច់រៀនតឯងធ្វើជាស្ត្រីមេផ្ទះអញ្ចឹងគាត់អាចនឹងប្រឈមនឹងនេះអត់ទេបើក្នុងគំនិតបងវិញប្រហែលជាអាហ្នឹងខ្ញុំគិតរៀង negative វិញឯងប៉ុន្តែតែថាគាត់ choose ជា choice គាត់ចឹងបានអញ្ចឹងបើសិនបើអត់ចឹងថាយើងធ្វើមួយចោលមួយវាធ្លាក់ដៃវានឹងវាធ្លាក់វាទៅជាមួយធ្លាក់ដល់0.1ទៀតដល់ឡើងដល់100អញ្ចឹងណាអញ្ចឹងយើងធ្វើឲ្យវា balance ល្អជាងចាយើងត្រូវធ្វើការងារមួយដើម្បីចឹងវាមិនពោះទៀតប៉ុន្តែយើងធ្វើវាឲ្យ balance ក្នុងquality ក្នុង quality និយាយទៅគឺធ្វើឲ្យស្មើគ្នាហើយឲ្យមានគុណភាពចាធ្វើចឹងល្អជាងខ្ញុំក៏លើកទឹកចិត្តដូចថាឲ្យអ្នកដែលគាត់ choose ថាស្ត្រីមេផ្ទះមួយចំនួនណាគាត់រើសយកដូចside job លក់អីបាន online លក់អីចឹងណាព្រោះឥឡូវ media យើងគឺនេះខ្លាំងណាស់មួយលេង Facebook ច្រើនណាដល់ចឹងទៅកុំឲ្យថាដូចបងនិយាយចឹងលើកទឹកចិត្តឲ្យ50-50ចឹងទៅអាចថារើសជាលក់អីមួយចឹងទៅខ្ញុំអត់អាច specific ថាលក់អីឲ្យប្រកាសទេតែឥឡូវ online បានសឹងគ្រប់មុខអីហ្នឹងការពិតបើបងអាចថាអត់យល់ស្របតាមអូនឯងពីវូ debate ដែរណាមិនថាយើងប្រឆាំងអីតែបងគោរពនឹងអ្វីដែលអូនឯងនិយាយតាមហេតុផលយើងចង់ឲ្យខ្លួនយើងមានអីផ្សេងដើម្បីជាស្នាដៃរបស់យើងដែរប៉ុន្តែសម្រាប់បងគិតថាការជាស្ត្រីមេផ្ទះបើស៊ីជំរឿគាត់ឲ្យគាត់ធ្វើទៅមានក្តីសុខយកចោលពីព្រោះមិនមែនជាការងាយស្រួលទេមានកូនមើលកូនអ្នកខ្លះបោះជួតរបស់ទាំងអស់ហ្នឹងគឺគាត់ត្រូវតែធ្វើជារៀងរាល់ថ្ងៃហើយការពិតមិនមែនជាជំរឿរបស់គាត់ទៀតជួនកាលដោយខ្លះកលៈទេសៈណាមួយនៅក្នុងក្រុមគ្រួសារត្រូវតែអញ្ចឹងដូចកូនខ្ចីអូនឯងមិនត្រូវនៅផ្ទះសិនមើលកូនបំពន់កូនហើយការមើលកូនក្មេងអូនឯងនឹងឯងបង្រៀនកូនក្មេងផងហត់ណាស់ហ្នឹងហើយអញ្ចឹងសម្រាប់បងអានឹងគឺជាជំរឿហើយបងឲ្យតម្លៃគាត់ដូចគ្នាតែបើគាត់មានអារម្មណ៍ថាអានឹងជាក្តីសុខរបស់គាត់ត្រូវការ
របស់អីផ្សេងធ្វើដូចចំណែងនិយាយចឹងក៏អានឹងតាមគាត់ចោះតែបើសិនជាគាត់មានអារម្មណ៍ថាខ្ញុំគួរតែមានការងារណាធ្វើដើម្បីខ្លួនឯងអត់កំណត់អ្នកដទៃទេអ្នកមើលឃើញគឺគ្រាន់តែជាអ្នកមើលឃើញគាត់មិនដែលដឹងថាក្នុងផ្ទះយើងពិតប្រាកដមានអីកើតឡើងទេគាត់ចេះតែអូយនៅតែផ្ទះគ្មានធ្វើអីប៉ុន្តែគាត់អត់ដឹងថានៅតែផ្ទះខ្ញុំមិនមែនអត់ធ្វើអីទេខ្ញុំជាស្ត្រីមេផ្ទះគឺជាមុខរបរមួយបើសិនជាឲ្យខាងប្តីមកធ្វើជាបុរសមេផ្ទះពាក្យខ្មែរបើសិនជាមានពាក្យបើសិនជាមានអញ្ចឹងខ្ញុំសុខចិត្តទៅធ្វើការអញ្ចឹងក៏បានដែរទោះបីជាបុរសនឹងសុខចិត្តនៅក្នុងផ្ទះឲ្យខាងស្រីទៅធ្វើការក៏ខ្ញុំអត់ទៅជាមើងងាយគាត់ដែរបើសិនជាជំរើសដែលគាត់ធ្វើហើយមានក្តីសុខនិយាយទៅគ្រប់យ៉ាងគឺក្តីសុខខ្លួនឯងអាចនិយាយថាខ្ញុំនិយាយជាតំបន់ environment ដែលគាត់រស់នៅគឺអាចថាបើសិនសម័យថ្មីនេះការឲ្យតម្លៃហើយនឹងនេះបុរសហើយស្ត្រីគឺស្មើគ្នាគាត់បែងចែកកាតព្វកិច្ចប៉ុន្តែសម័យមុនដែលយើងឮបងឬក៏អាចថាធ្លាប់ឮដែរវាជាអាចឃើញថា unfair system so unfair តម្លៃដែលយើងឲ្យគឺភាគច្រើនទៅលើលុយអ្នកដែលរលុយគាត់មានសិទ្ធអញ្ចឹងខ្ញុំទទួលស្គាល់មានលុយគឺមានទឹកមាត់ប្រៃហើយអញ្ចឹងទៅដល់ពេលដែលយើងនិយាយថាខ្ញុំគ្រាន់ជាស្ត្រីមួយផ្ទះឯងហើយស្វាមីគាត់អ្នករលុយចូលផ្ទះអញ្ចឹងទៅពេលខ្លះមានអារម្មណ៍ថាអំណាចទៅលើខាងប្រុសអញ្ចឹងរស់ដោយសារគេពាក្យហ្នឹងគឺអត់ព្រោះស្ដាប់ទេដូចបងនិយាយអញ្ចឹងបើក្នុងខ្លួនយើងមានក្តីសុខបងអត់និយាយពីសង្គមខាងក្រៅទេបងនិយាយថាបើសិនជាគាត់រើសថាធ្វើទៅមានក្តីសុខ the end life is simple own មែនណាបើអូនឯងរស់ដើម្បីពីសម្ដីអ្នកដទៃ then អានឹងអូនឯងធ្វើមិនតាមនឹងទៅប៉ុន្តែសម្រាប់បងគិតថាអញ្ចឹងដែរបងមើលទៅបកគោលធម៌អូនឯងជាស្ត្រីមេផ្ទះហើយអូនឯងមានព្រះស្វាមីគាត់ចេញទៅធ្វើការប៉ុន្តែក៏បងអត់គិតថាអូនឯងទៀបជាងគាត់ឬក៏ជួនកាលអូនឯងជាមេគ្រួសារនៅក្នុងផ្ទះបងមិនដឹងអូនឯងជាអ្នករៀបចំលុយកាក់ជាអ្នកផ្ដល់គំនិតយោបល់ឲ្យគាត់រឿងថាអូបងឯងកំពុងទិញដីកន្លែងហ្នឹងព្រោះខ្ញុំធ្លាប់ស្គាល់អីចឹងយ៉ាអញ្ចឹងអាហ្នឹងជាលក្ខណៈ emotional support ឬក៏ជា workforce ដែលគេមើលអត់ឃើញទេហើយគេអត់ដែរឲ្យតម្លៃអញ្ចឹងមិនបងគិតថាបងក៏អត់មើលអូនឯងថានៅក្រោមដែរជួនកាលបងទៅទីសរសើរអូនឯងឲ្យស្មើមួយគាត់ទៀតចឹងណាអាហ្នឹងក៏ដែលជាគំនិតបងឯងឥឡូវនេះខ្ញុំទទួលស្គាល់ថាឥឡូវពួកយើងចាប់ផ្ដើមឲ្យតម្លៃតែពីមុនណាឥឡូវខ្ញុំទទួលស្គាល់ថាតម្លៃនៃស្ត្រីមេផ្ទះហើយនិងអ្នកដែលចេញទៅធ្វើការគឺស្មើគ្នាហើយឲ្យស្មើអញ្ចឹងហ្មងយ៉ាព្រោះអានឹងជាជំរើសរៀងខ្លួនហើយបងគោរពសិទ្ធិបើគាត់ចង់ធ្វើអីគឺមនុស្សយើងមានសិទ្ធិក្នុងការធ្វើអីមួយដែលខ្លួនឯងស្រឡាញ់ហ្នឹងហើយទោះបើខំគាត់ឲ្យធ្វើជាស្ត្រីមេផ្ទះក៏អត់ចង់ផងអានឹងបានបងគិតថាអត់ល្អអញ្ចឹងយើងបកទៅប្រធានបទរបស់យើងវិញមុខរបរច្រើនហើយអញ្ចឹងទៅយើងបាននិយាយឲ្យបញ្ហាដែលមកពីមុខរបរច្រើនវាមានចេញ stress អញ្ចឹងអាចមានវិធីសាស្ត្រអីតិចតួចនិយាយគោលដែលអាចជាដំណោះស្រាយចំពោះបញ្ហាហ្នឹងបានអត់សម្រាប់គាត់ដែលនិយាយទៅសម្រាប់អ្នកដែលគាត់ធ្វើការងារច្រើនក្នុងពេលតែមួយចាmultiple job ហើយមានការរៀនផងធ្វើការក្នុងស្ថាប័នឲ្យគេផងមានការងារខ្លួនឯងផងwhat is it ការងារ social work ផងខ្ញុំលើកទឹកចិត្តថាយើងនៅតែព្យាយាមធ្វើឲ្យបានល្អទៅទោះបីការងារនឹងវាពិបាកឬក៏វាស្រួលមិនក៏ដោយហើយកុំព្យាយាមមានលេសច្រើនពេកលេសថាអូខ្ញុំអត់ចង់ខ្ញុំចង់ធ្វើប៉ុន្តែអាពីប៉ុន្តែហ្នឹងឯងគឺជាលេសតែថាខ្ញុំយល់ព្រោះដូចអ្នកគេក៏អត់ចូលចិត្តធ្វើការងារនេះដែរចង់វាហត់ yes វាហត់វាពិបាកទៅមាត់គេវាក្តៅអីចឹងណាតែយើងនៅតែធ្វើទៅហើយធ្វើវាបានល្អដល់ពេលណាដែលយើងធ្វើវាបានល្អប្រកាសជាមិនខ្វះទេពាក្យសរសើរពាក្យលើកទឹកចិត្តថានេះគឺជាកម្លាំងចិត្តដែលយើងអាចព្យាយាមអាចដើរទៅមុខបានអញ្ចឹងណាចាសម្រាប់បងប្អូនឬក៏បងដែលគាត់មានការងារគួរតែព្យាយាមធ្វើការបានល្អចានេះគុណច្រើនសម្រាប់បងនោះឥឡូវខ្ញុំសូមបន្ថែមបន្តិចអូខេtrongចំណុចហ្នឹងគឺចង់និយាយថាដូចអូនឯងនិយាយអញ្ចឹងគឺត្រូវដឹងច្បាស់ថាយើងជ្រើសរើសមុខរបរច្រើនហ្នឹងប៉ុន្តែរបស់ហ្នឹងគឺសិតតែមានតម្លៃសម្រាប់យើងហើយយើងផ្ដល់តម្លៃឲ្យវាយើងស្រឡាញ់វាហើយមួយទៀតបើសិនជាក្នុងករណីវាច្រើនពេកណែនពេកអញ្ចឹងយើងត្រូវតែបែងចែកឲ្យច្បាស់លាស់អាចថាទម្លាក់ចោលខ្លះមិនទម្លាក់យកក្តោបទាំងអស់ប៉ុន្តែបែងចែកពេលវេលាសម្រាប់សម្រាកគុំនៃការសម្រាកក៏សំខាន់ដែរដូចការបែងចែកការងារហ្នឹងខ្ញុំសូមបញ្ជាក់តិចថាការងារណាដែលយើងត្រូវធ្វើមុនយើងធ្វើវាទៅ
ចាយើងដឹងតាថាការងារដែលប្រញាប់យើងការងារណាដែលយកបន្តអីយើងធ្វើទៅតាមហ្នឹងទៅកុំ stress ថាអូយខ្ញុំការងារច្រើនណាស់មិនដឹងធ្វើអាណាចោលណៃចេះអញ្ចឹងទាំងអស់ទៅអស់អត់ ដេកសុខចិត្តដេកទៅមកអូយធុញដេកលក់បដៅនៅមកបានរបៀបចលាចលហ្នឹងហើយឬក៏របៀបប្រើពេលសម្រាប់ពី3ថ្ងៃទៅដើរលេងដេកឲ្យគ្រប់គ្រាន់ ចា ឬក៏ ទម្លាក់ចោលដូចថាមួយរយៈដើម្បីខ្ញុំថាក្បាលយើងដើរអត់ល្អទេបើសិនតែច្រើនពេកដូចបងនិយាយចឹងតែញ៉ាំខួនហ្នឹងហ្មង ហ្នឹងហើយឬក៏របៀបថា self love ដែលខ្លះផ្លេចដូចអូនឯងទៅធ្វើឲ្យគេគឺយើងព្យាយាមជួយគេយើងជួយខ្លួនឯងដែរតែក៏យើងជួយគេក្នុងសង្គមក្នុងក្រុមការងារត្រូវយើងជួយកូនគេឲ្យរៀនចេះអីចឹងណាយើងភ្លេចគិតពីខ្លួនឯងមើលថែកក់សក់មិនភ្លេចកក់មិនខ្ជិលកក់អីតែវាហាត់ពេកទៅដេកសិនអីចឹងណាអញ្ចឹងយើងកុំភ្លេចអានឹងដែរហើយបើវាច្រើនពេកមានអារម្មណ៍ថាច្រើនខ្លាំងត្រូវតែពីគ្រូមួយមិត្តភ័ក្តិឬក៏អ្នកណាដែលអាចផ្ដល់បលឲ្យយើងដែលមានភាព positive តិចៗចឹងណាហ្នឹងហើយអញ្ចឹងអាចថាមានអីទៀតទេផ្ដាំផ្ញើអ្នកដែលគាត់កំពុងទស្សនាអញ្ចឹងណា និយាយទៅអីដែលខ្ញុំលើកទឹកចិត្តនេះគឺមានតែប៉ុន្តែខ្ញុំនៅតែព្យាយាមបន្តថាកុំព្យាយាមមានជា excuse ច្រើនពេកអញ្ចឹងណាចាព្រោះវាគឺជាឧបសគ្គមួយដែលធ្វើឲ្យយើងនឹងលែងមានការអភិវឌ្ឍចាព្រោះអ្នកណាក៏ដោយនិយាយទៅឲ្យតែតស៊ូឲ្យតែព្យាយាមចាដឹងតែពួកគាត់ទទួលបាននូវលទ្ធផលគួរជាទីគាប់ចិត្តកុំខ្ញុំដឹងថាតែប៉ុន្តែខ្ញុំរៀនអសិប្បការទេខ្ញុំរៀនអសិប្បការទេខ្ញុំ commit បងខ្ញុំ commit ថាខ្ញុំនឹងធ្វើអារឿងហ្នឹងទោះបីខ្ញុំមិនបានល្អ 100% ប៉ុន្តែដល់ពេលបើសិនមកយើង expect ថាយើងទទួលបាន 100% យើងធ្លាក់នៅសល់ 90% ក៏យើងមានអារម្មណ៍មួយថាអត់សូវអីដែរកុំឲ្យតែយើងអត់ចាហ្នឹងហើយកុំឲ្យតែយើងអត់ធ្វើអត់ចង់និយាយថាអត់មានគោលដៅក្នុងការធ្វើអារឿងហ្នឹងចេះធ្វើឲ្យហើយប្រហើអញ្ចឹងណាចា តែមកតែ ពេលវេលាមកជួបជាមួយយើងនេះឲ្យចូលរួមក្នុង podcast ចា អញ្ចឹងជាចុងក្រោយក៏សូមអរគុណដល់ Kino Cambodia Company ដែលបានឧបត្ថម្ភក៏ដូចជាមានផលិតផលឈ្មោះ Do The We ខ្ញីតែខ្មុំដែលជួយច្រើនខ្លាំងមែនតើហ្នឹងហើយមិនដែរ សម្បីតែ guest speaker យើងដែលគាត់ប្រើជាវិធីការនីគាត់ទទួលស្គាល់ថាហ្នឹងដាក់ទៅជ្រះកំពុងកដែរឆ្លាស់ហ្មងពេលនិយាយចង់និយាយទៀតយោអញ្ចឹងយើងទាំង3នាក់មានតែប៉ុណ្្នឹងទេ អរគុណសូមអរគុណជួបគ្នានៅអេពីសូតក្រោយ